sethivy ចំណាស់ម្នាក់របស់ពិភពលោកលោក Warren Buffett ក៏បាននិយាយថាប្រសិនបាអ្នកមិនអាចរកចំណូលគណៈពេលដែលអ្នកកំពុងតែដេកលក់បានទេអ្នកនៅតែត្រូវធ្វើការពេញមួយជីវិតដើម្បីមិនចាំបាច់ធ្វើការហើយនៅតែមានចំណូលបងប្អូនត្រូវធ្វើរឿងទីរឿងទី1បងការធនធានឲ្យឲ្យពួកគាត់ធ្វើការឲ្យយើងចំនួនយើងរឿងទី2បងប្អូនត្រូវប្រើធនធានមួយទៀតគឺធនធានថាវិការ ម្ចាស់ទៅវិនិយោគទៅលើអ្វីមួយឧទាហរណ៍ដូចជាចលនាទ្រពហើយបន្តមកទៀតឲ្យវាកើតលុយបន្ថែមមកទៀតដល់យើងឥឡូវយើងទៅជជែកគ្នាអំពីការប្រើប្រាស់កម្លាំងមនុស្សការប្រើប្រាស់ធនធានមនុស្សដើម្បីឲ្យគាត់ធ្វើការឲ្យយើងបងប្អូនអាចឲ្យមនុស្សឬក៏បុគ្គលិកធ្វើការឲ្យយើងបានលុះត្រាតែបងប្អូនធ្វើយ៉ាងម៉េចឲ្យគាត់ស្របចិត្តជាមួយនឹងអ្វីដែលគាត់ធ្វើពេញចិត្តនឹងអ្វីដែលគាត់ទទួលបាននោះគាត់នឹងអាចផលិតផលិតផលដែលយើងចង់បានជាលឿនរហូត អរយឺងថ្ងៃមួយលោកសេដ្ឋី Microsoft ប្រហេជាបងប្អូនស្គាល់លោក Bill Gates ត្រូវបានអ្នកកាសែតព័ត៌សួរក្នុងគោលបំណងចង់បំបាក់មកគាត់ថា Bill Gates អត់ចេះអីទេប៉ុន្តែ Bill Gates មានวิศវករជំនាញរាប់រយនាក់ ថ្ងៃដែលធ្វើសន្និសីទកសិកម្មលោកហៅวิศវករទាំងអស់មកអង្គុយពីក្រៅខ្នងគាត់អ្នកណាសួររឿងអីរុញទៅអ្នកណាអ្នកណាសួររឿងអីរុញទៅអ្នកណាចុងក្រោយគាត់បាននិយាយថាខ្ញុំអត់ចេះអីទេគាត់ថាគាត់អត់ចេះគាត់ចេះតែរឿងមួយគាត់គឺអាចឲ្យអ្នកខាងក្រៅខ្នងនេះធ្វើការដោយសុបាយរីករាយជាមួយគ្នាពេញចិត្តនៅអ្វីដែលគាត់ធ្វើសុបាយចិត្តនៅអ្វីដែលគាត់ទទួលបានទៅ ក្រុមហ៊ុន Microsoft មានថ្ងៃនេះបងប្អូនចុះប្រសិនបើខ្ញុំមានវគ្គដ៏ល្អមួយសម្រាប់បងប្អូននៅក្នុងការពង្រឹងសមត្ថភាពនៃការគ្រប់គ្រងដឹកនាំនិងចាត់ចែងបុគ្គលិកដើម្បីឲ្យពួកគាត់សบายចិត្តក្នុងការធ្វើការដើម្បីបង្កើតចំនួនឲ្យបងប្អូនបងប្អូនគិតមិនដែរ